بسم الله الرحمن الرحيم الحمد لله الحمد لله والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم وبون السلام تك أحجتي سرلاني ថ្ងៃនេះយើងចូលដល់មេរៀនថ្មីបន្តទៀតអំពីបញ្ហារឿងសម្បះយ៉ាងគឺយើងចូលដល់ចំពោះនយោអំពីក្បួនច្បាប់នៃការសម្បះយ៉ាងសុណាត់ផ្សេងផ្សេងយើងដឹងហើយថាសុណាត់គឺជាសម្បះយ៉ាងមួយដែលនប៊ីយើងមូហាម៉ាឌុនសុលសាឡាមលោកតែងតែធ្វើជាប្រចាំពីព្រោះឧត្តមភាពនៃសម្បះយ៉ាងសុណាត់នេះគឺមានផលប្រយោជន៍ណាស់សម្រាប់យើងពិតមែនថាវាមិនមែនជាកាតព្វកិច្ចពលគឺប្រសិនបើយើងធ្វើយើងទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់ប៉ុន្តែប្រសិនបើយើងមិនធ្វើគឺយើងខាតធំណាស់នៅក្នុងលោកីយ៍នេះពិតមែនតែវាមិនមានបាបកម្មប៉ុន្តែវានឹងខាតសម្រាប់យើងនៅថ្ងៃនៅថ្ងៃបរលោកហើយសម្បះយ៉ាងសុណាត់នេះគឺពាក្យថាសម្បះយ៉ាងសុណាត់លុះត្រាតែវាមានពីនប៊ីយើងមូហាម៉ាត់សល្លាល់ឡោះអាឡៃហ៍ដែលលោកធ្វើទោះបីប្រការនេះជាប្រការសុណាត់ក្តីទាល់តែមានច្បាប់បង្ហាញបានហៅថាសុណាត់ផ្ទុយទៅវិញប្រសិនបើសម្បះយ៉ាងណាមួយដែលនប៊ីយើងលោកមិនដែលធ្វើហើយមិនមានបញ្ជាក់នៅក្នុងច្បាប់ថាវាជាសុណាត់របស់នប៊ីទេនោះដាច់ខាតមិនហៅថាសម្បះយ៉ាងសុណាត់ទេទោះបីជាក្នុងទ្រង់ទ្រាយរូបភាពណាក៏ដោយពីព្រោះរាល់ការធ្វើអ៊ីបាដាតចំពោះអល់ឡោះទាល់តែមានផុសតាងបញ្ជាក់ពីអល់ឡោះជាម្ចាស់ឬពីនប៊ីយើងមូហាម៉ាឌុនសុលឡាល់ឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងមេសអាឡាស់ទី1ជុំវិញបញ្ហាសម្បះយ៉ាងសុណាត់នេះនេះនិពន្ធបានលើកឡើងអំពីឧត្តមភាពនៃសម្បះយ៉ាងសុណាត់សម្បះយ៉ាងសុណាត់យើងដឹងហើយថាការដែលនប៊ីយើងមូហាម៉ាត់សុសាឡាមលោកមិនដែលបោះបង់គឺបង្ហាញអំពីឧត្តមភាពដែលសំខាន់សម្រាប់សម្បះយ៉ាងសុណាត់យើងមើលហាឌីសរបស់រ៉ាស៊ូលុលឡោះសុលសាឡាមដែលនាំមកដោយអាប៊ូហ៊ុរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាقال رسول الله صلى الله عليه وسلم إن الله تعالى قال من عادى لي وليا فقد آذنته بالحرب ومن تقرب إلي عبدي بشيء أحب إلي مما افترضت عليه وما يزال عبدي يتقرب إلي بالنوافل حتى أحبه هذه هي بطاطا مكتير نحن هذه هي من نيتها ជាហេតុគុតស៊ីដែលនប៊ីបានមានប្រសាសន៍ថាអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទ្រង់បានមានបន្ទូលថាបុគ្គលណាហើយដែលធ្វើបុកទុកម្នីងដល់អ្នកដែលមានជំនឿគឺយើងប្រកាសសង្គ្រាមជាមួយបុគ្គលនោះមានន័យថាអល់ឡោះថែរក្សាអ្នកមានជំនឿណាហើយតែធ្វើបាបអ្នកមានជំនឿគឺជាសត្រូវរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាជាម្ចាស់អល់ឡោះបានបន្តទៀតថាបុគ្គលណាហើយដែលវាបញ្ចិតឬខ្ញុំណាហើយខ្ញុំរបស់យើងមួយណាហើយដែលវាបញ្ជិតខ្លួនមកចំពោះយើងដោយប្រការណាមួយដែលល្អវាគ្មានប្រការណាមួយល្អជាងការដែលគេបញ្ជិតខ្លួនមកយើងដោយទៅតាមប្រការណាដែលយើងបានដាក់ជាកាតព្វកិច្ចលើពួកគេនោះទេជាងមានន័យថាអ្វីដែលល្អបំផុតសម្រាប់អល់ឡោះជាម្ចាស់ដែលទ្រង់លើកតម្កើងនិងកោតសរសើរបំផុតគឺរាល់កាតព្វកិច្ចអ៊ីបាដាតដែលជាកាតព្វកិច្ចបើសម្បះយ៉ាងហ្វរឌូជាកាតព្វកិច្ចអានឹងល្អបំផុតបន្ទាប់មកទ្រង់បានបន្តទៀតថាវ៉ាម៉ាយ៉ាហ្សាលូអាប់ឌីយតាករ៉ូប៊ីអ៊ីឡៃប៊ីណាវ៉ាហ្វីលហតតូហ៊ីបហើយដរាបណាខ្ញុំរបស់យើង
វានៅតែបញ្ចិតខ្លួនមកកាន់មកចំពោះយើងតាមរយៈប្រការសុណាត់ណាវ៉ាហ្វេលប្រការសុណាត់រហូតដល់យើងស្រឡាញ់រូបគេចឹងមានន័យថាតាមរយៈទង្វើបន្ទាប់ពីកតបកិច្ចគឺទង្វើដែលជាប្រការសុណាត់នេះបុគ្គលណាហើយនៅថែរក្សាគឺបុគ្គលនោះបានក្លាយទៅជាទីស្រឡាញ់របស់អល់ឡោះស៊ុបហានតាឡាចឹងមានន័យថានេះគឺសំខាន់ណាស់ដែលជាចំណុចដែលអល់ឡោះជាម្ចាស់ស្រឡាញ់ទៅលើខ្ញុំរបស់ទ្រង់ដែលរក្សានៅប្រការបន្ទាប់ពីកតបកិច្ចគឺប្រការសុណាត់នេះឯងហេតុផលដែលអល់ឡោះជាម្ចាស់បានដាក់កតបកិច្ចបានដាក់សម្បេះយ៉ាងសុណាត់ឬក៏អ៊ីបាដាតជាលក្ខណៈសុណាត់បន្ទាប់ពីកតបកិច្ចនេះដោយសារអីដោយសារជារហម័តរបស់អល់ឡោះជាម្ចាស់ដោយសារក្តីមេត្តារបស់អល់ឡោះជាម្ចាស់មកចំពោះខ្ញុំរបស់ទ្រង់ពីព្រោះយើងដឹងហើយថាបុគ្គលម្នាក់ម្នាក់បំពេញកតបកិច្ចអាចនឹងមានខ្វះចន្លោះនៅប្រការណាមួយឬក៏អាចខ្វះចន្លោះមិនបានទទួលផលពេញពីកតបកិច្ចអញ្ចឹងមានន័យថាខ្វះចន្លោះហើយអញ្ចឹងដល់ថ្ងៃគិយាម៉ាត់ទៅនេះដល់ថ្ងៃកាត់សេចក្តីនេះថាសួរថាបានអ្វីទៅបំពេញការខ្វះចន្លោះនៃកតបកិច្ចគឺមានតែអ៊ីបាដាតសុណាត់នេះឯងបើសម្បិះយ៉ាងខ្វះកតបកិច្ចសម្បិះយ៉ាងឬក៏វាមិនពេញលេញនៅផលសម្បិះយ៉ាងគឺត្រូវតែយកផលនៃការសម្បិះយ៉ាងសុណាត់នេះដើម្បីទៅបំពេញយមហាទេសរបស់រ៉ាស៊ូលុលឡោះហ៊ីសសឡាមដែលនាំមកដល់អាបូហ៊ូរ៉ៃរ៉ះរ៉ាឌីយ៉ាឡោះអាន់ហូដែលលោកបានមានប្រសាសន៍ថាកាលណាប៊ីយូសុលុលឡោះអាឡៃហ៊ីសឡាមណាប៊ីលោកបានមានប្រសាសន៍ថាអ៊ីនណាអូវ៉ាឡាម៉ាយូហាសាប៊ូប៊ីហ៊ីលអាប់ឌុលមូស្លីមយោមលគីយ៉ាមីគីយ៉ាមទីអស-សាឡាតុហ្វអ៊ីនអតាំមហាវ៉ាអ៊ីលឡាគីលអ៊ុនហ្សូរូហលឡាហូមីនតតវ៉ូហ្វអ៊ីនកានឡាហូតតវ៉ូأكملت الفريضة من تطوعه ثم يفعل بسائر الأعمال المفروضة مثل ذلك មានន័យថារ៉ាស៊ូលឡោះមានប្រសាសន៍ថាកិច្ចការដំបូងដែលគេវិនិច្ឆ័យទៅលើខ្ញុំរបស់ខ្ញុំដែលជាអ្នកមូស្លីមនៅថ្ងៃគិយាម៉ាត់តកតូននឹងទង្វើណាគឺអស-សាឡាហ៍គឺរឿងសម្បះយ៉ាងមានន័យថាថ្ងៃគិយាម៉ាត់តើតោននឹងបញ្ហាការទង្វើរបស់មនុស្សដែលអល់ឡោះយកមកគិតគូមុនគេគឺកតបកិច្ចសម្បះយ៉ាងរ៉ាស៊ូលឡោះបានបន្តថាប្រសិនបើបុគ្គលនោះគាត់បានបំពេញសម្បះយ៉ាងគ្រប់គ្រាន់អានឹងអល់ឡោះបើអល់ឡោះទទួលយកអល់ហាំឌូលឡាហើយវ៉ៃនគីវ៉ៃឡាហើយប្រសិនបើកតបកិច្ចនោះវាមានខ្វះចន្លោះពេលនោះគេបាននិយាយទៅកាន់ពពួកមឡាអ៊ីកាត់ដែលមានតួនាទីជាអ្នកដែលគិតគូទៅលើទង្វើរបស់មនុស្សថាអ៊ុនហ្សូរូមានន័យថាអល់ឡោះបាននិយាយទៅកាន់ពពួកមឡាអ៊ីកាថាអ៊ុនហ្សូរូចូលអ្នកក្រឡេកទៅមើលឬក៏ចូលអ្នកពិនិត្យមើលថាតើខ្ញុំរបស់អញមួយនេះវាមានសម្បះយ៉ាងសុណាត់ឬក៏អត់ឬក៏វាមានផលពីការសម្បះយ៉ាងសុណាត់ដែរឬក៏អត់ For in kana lahu tatawun ប្រសិនបើខ្ញុំរបស់អញម្នាក់នេះវាមានផលបុណ្យឬក៏វាបានសាងសម្បះយ៉ាងសុណាត់ដែរនៅក្នុងពេលដែលវារស់នៅលោកីយ៍នេះអល់ឡោះឲ្យមឡាអ៊ីកានយកផលបុណ្យនៃការសម្បែងអាសុណាត់របស់ទៅបំពេញការខ្វះខាតនៃសម្បែងអាហ្វរឌូរបស់វាហើយបន្តមកគឺអល់ឡោះឲ្យធ្វើទង្វើរបៀបនេះឲ្យពិនិត្យមើលរបៀបនេះអំពីទង្វើរបស់អាហ្វរឌូសម្រាប់អ៊ីបាដាតផ្សេងផ្សេងទៀតដូចសម្បែងយ៉ាងដែរមានន័យថាសូម្បីតែបួសក្តីឬក៏ zakat ក្តីឬក៏ការធ្វើ haji អ៊ីបាដាតផ្សេងផ្សេងមើលអាហ្វរឌូខ្វះចន្លោះត្រូវយកអាសុណាត់នៅក្នុងអ៊ីបាដាតនោះទៅបំពេញនេះគឺជាអ្វីដែលរ៉ាស៊ូលុលឡោះហិសសឡាមបញ្ជាក់ប្រាប់ដូច្នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថា
សម្បះយ៉ាងសុណាតពិតមែនតែមិនមានបាបកម្មសម្រាប់អ្នកដែលបោះបង់ប៉ុន្តែមិនកប់បីបោះបង់ទេព្រោះវាជាជំនួយសម្រាប់ភាពខ្វះខាតនៃកតបកិច្ចដែលយើងធ្វើនៅលើលោកីយ៍នេះពេលខ្លះគឺយើងមានលក្ខណៈខ្វះខាតធម្មតាមនុស្សយើងមិនអាចពេញលេញបានទេជួនកាលអ្នកឈរសម្បះយ៉ាងគៀកគ្នាជាមួយគ្នាក៏ប៉ុន្តែផលបុណ្យខុសគ្នាដោយសារចិត្តរបស់ខ្លួនចិត្តរបស់បុគ្គលម្នាក់ម្នាក់គឺมันមានកិកុសុមានលំនឹងពីដើមរហូតដល់ចប់ជួនកាលអ្នកខ្លះគាត់មានចិត្តលំនឹងរបស់គាត់នឹងច្រើនជាងអ្នកដែលឈរចិត្តរបស់ចិត្តខ្លួនគាត់ហើយអ្នកខ្លះគាត់មានតិចអញ្ចឹងការខ្វះខាតខ្វះចន្លោះនេះហើយដែលធ្វើឲ្យយើងត្រូវការប៉ះឡាពីសុណាតដើម្បីទៅបំពេញសម្បះយ៉ាងសុណាតឧលាមាបានលើកឡើងថាមាន2ប្រភេទទី1គឺប្រភេទសម្បះយ៉ាងដែលមានពេលវេលាកំណត់ច្បាស់លាស់មានន័យថាមិនអាចធ្វើខុសពេលវេលាដែលអល់ឡោះបានកំណត់ទេនេះគេឲ្យឈ្មោះថាសម្បះយ៉ាងសុណាតដែលមានភ្ជាប់ដោយពេលវេលាពីត្រឹមណាទៅត្រឹមណាដូចជាសម្បះយ៉ាងដែលអមផរឌូយហាសុណាតរវ៉ាទីបសុណាតអមផរឌូគឺមិនអាចធ្វើខុសពេលវេលាបានទេហើយសម្បះយ៉ាងទូហាសម្បះយ៉ាងវេទៀរសម្បះយ៉ាងគូស៊ូហ្វសម្បះយ៉ាងសម្រាប់សុគ្រាសឬក៏ថ្ងៃគ្រាសដោយឡែកប្រភេទទី2នៃសម្បះយ៉ាងសុណាតគឺសម្បះយ៉ាងដែលមិនមានកំណត់ពេលវេលាច្បាស់លាស់ទេមានន័យថាជាសុណាតទូទៅណាជាទូទៅហើយតកតងនឹងប្រភេទទី1នៅក្នុងចំណោមសម្បះយ៉ាងសុណាតនេះក៏វាមានសុណាតខ្លះមានន័យថាប៉ះឡើឬគេចាត់ទុកថាជាគេពង្រឹងជាងសុណាតផ្សេងទៀតដោយសារអីដោយសារវាសំខាន់ដូចជាក្នុងចំណោមសុណាតដែលគេពង្រឹងបំផុតនោះដូចជាសម្បះយ៉ាងគូស៊ូហ្នៅពេលដែលមានសុគ្រាសចន្ទគ្រាសឬក៏សុគ្រាសក៏ចន្ទគ្រាសហ្នឹងគឺគេសម្បះយ៉ាងសុណាតបន្ទាប់មកសម្បះយ៉ាងវាទៀតដែលរ៉ាសូលអស្សឡាមលោកមិនដែលបោះបង់ទេបន្ទាប់មកសម្បះយ៉ាងអ៊ីស្ទីស្កសម្បះយ៉ាងសុំទឹកភ្លៀងបន្ទាប់មកសម្បះយ៉ាងតរវេណាសម្បះយ៉ាងទាំងអស់នេះគឺសិតតែជាសម្បះយ៉ាងដែលគេពង្រឹងមានន័យថាខ្ញុំរបស់អល់ឡោះដែលស្រឡាញ់អ៊ីបាដាតគឺមិនកប់បីបោះបង់សម្បះយ៉ាងទាំងអស់នេះទេហើយប្រភេទសម្បះយ៉ាងទី2ក្នុងចំណោមសម្បះយ៉ាងសុណាតនេះគឺជាសម្បះយ៉ាងខ្លះគឺគេបានដាក់កតបកិច្ចរបស់វាឬក៏ត្រូវធ្វើនៅពេលយប់ហើយសម្បះយ៉ាងខ្លះគេគឺធ្វើនៅពេលថ្ងៃលើកលែងតែពេលវេលាដែលគេហាមតែប៉ុណ្ណោះឯងហើយអ៊ុលាម៉ាបានលើកឡើងថាសម្បះយ៉ាងនៅពេលយប់នេះវាប្រសើរជាងសម្បះយ៉ាងនៅពេលថ្ងៃព្រោះយើងដឹងហើយថាសម្បះយ៉ាងនៅពេលយប់វាអាចថាចិត្តរបស់យើងនឹងគួសក់ជាងសម្បះយ៉ាងនៅពេលថ្ងៃដែលវាពោពេញដោយអារម្មណ៍គិតរោស៊ីផងហើយសំឡេងលោឡាផងអញ្ចឹងមិនសូវគួសក់ដល់ពេលសម្បះយ៉ាងយប់ទេអញ្ចឹងបានការសម្បះយ៉ាងយើងងើបឡើងសម្បះយ៉ាងសុណាតតះយុទ្ធគឺជាសម្បះយ៉ាងមួយដែលល្អព្រោះអារម្មណ៍យើងមូលហើយដែលពេលវេលាដែលអល់ឡោះជាម្ចាស់ចុះមកលើមេឃផែនដីនេះគឺដើម្បីទទួលយកសំណូមពរនឹងការតម្រូវការរបស់ខ្ញុំរបស់ទ្រង់ដូច្នេះនេះជាសេចក្តីផ្ដើមដែលតកតូននឹងបញ្ហាឧត្តមភាពនិងលក្ខណៈពិសេសរបស់សម្បះយ៉ាងហើយយើងនឹងបន្តមេរៀនទៅមុខទៀតអ៊ីនសាអល់ឡោះឲ្យនិយាយអំពីរូបភាពនៃសម្បះយ៉ាងសុណាតនីមួយៗហើយដោយដែលយើងធ្លាប់បានប្រតិបត្តិជាប្រចាំដែលសម្រាប់អ្នកប្រតិបត្តិជាប្រចាំគឺមិនមានអ្វីប្លែកទេប៉ុន្តែជាការដាស់តឿនរំលឹកគឺនាំឲ្យយើងមានប្រយោជន៍ទាំងអស់គ្នា هذا وصلى الله نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته